រកកបាំងតែ រត់ឃើញ កបាំងតែដុតព្រៃមួយរកឃើញបាទខំរយរករកបងប្អូន មនុស្សច្រើនជាងសាលារៀនទៀតហ៎ ច្រើន អូច្រើនណាស់ Like ច្រើនចឹង ខ្មែរយើងទៅច្រើន មើល ណាស់អូន គ្នាយក ចំណេញ ដីហើយចុកណាស់ណាស់ មានច្រើនមានអត់ដី ដើរ រកជើងគ្នាក៏បាក់ជើងបាក់ដៃដែរហើយរកបងប្អូនឃើញនៅគៀនគ្នាហ្នឹងតែរកមិនឃើញ ទៅណាទៅណាជួបមួយបានស្គាល់មួយជួបមួយបានស្គាល់មួយតាមគ្នាទៅ អេនៅមួយអ៊ំនេះជឿ ជុំគ្នាទៅ បែកពុកទៅបែកគ្នា បែកគាត់តែគាត់បែកស៊ីអំបែក ទៅវិញដំបងចុំដល់ច្រើនមនុស្សពេក បែកគ្នា បែកគ្នា ហើយទៅមិនបានពុកខ្ញុំទៅស្រុកអាមេរិកហើយ នេះទេបាទ មីងអីនៅនេះជាប់នៅស្រុកខ្មែរដែរ ឡប់មកខ្មែរវិញ ហ្នឹងហើយ អូឡប់មកវិញគេគេសួរយើងចង់ទៅចង់នៅអី អត់សូវទេ អត់ទេ យក គេឈប់ដឹកទៅ អូគេឈប់ដឹកទៅអូ បើសិនជាដឹកទៅទៅអ អ ត់ ត់បានទៅ អូ គេថាដឹកទៅមុនផុតទៅគេឆប់ គេផ្អាក អាទៅមិនដឹងមកមិនឡប់មកណា ឡប់មកខ្មែរវិញ រកមកខ្មែរ ណាគេអ្នកមើលយើងនៅសរមនឹងសះពីប្រទេសក្រៅផ្ញើមកហូបអីអីមក ហ្នឹងហ្នឹង អូបាក់ហ្នឹងទៅបាក់ហោ មានផុងថៃទេ ហមខ្មែរ ហេដូចអត់ទៅដូចពួកជនជាតិដូចជាបារាំងដូចជាអីចឹងពួកអង្គ អូសូជនជាតិផ្សេង សសតែជនជាតិអីណា ថៃណាថៃដឹកដាក់ភ្នំរែកចោល ថៃយកចាក់ចោលប្រហែលឡានណាភ្នំដងរែក យកទៅស្ងាត់ស្ងាត់ចោលអើណាគេអត់ដឹងវាយកទៅហើយ មានតែពុកដោយទៅភ្នំដងរែកហ្នឹងគ្នាភ័យតាគេថាយកចោលភ្នំដងរែកនេះតែពុកនេះខត់ទៅ ម៉ានម៉ឺនអ្នកទៅចោលនៅហ្នឹង ទៅអ្នករត់រួចខ្លះខ្លះនិយាយច្រើន សូមផុងថៃវាឃើញយើងឲ្យអត់មានណាគេមើលវាស្លាប់ វាមិនស្រាប់ទេវាដាក់ចោលអត់បាយអត់ទឹក វាវាដាក់ចោលវាអត់ខ្វល់ឲ្យមានគេឃើញវាធ្វើដូចវាខ្វល់ ហ្នឹងហើយ ដល់ ត្រូវហើយ ត្រូវហើយ ដឹងមកដឹងមក តែតែគ្រាន់ណាក្មេងរត់ទៅចូលភូមិតែទៅទិញអីវ៉ាន់អីដាច់មួយនេះ ដេញយើងទៅទិញអីវ៉ាន់នេះមកលក់អី ទូលវ៉ាន់នឹងរត់ផងដាច់នេះព្រោះផងតែបាញ់ត្រូវខ្មែរទៅចាប់ ចោះចោះឥឡូវហ៎